ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងខ្ញុំបានបាយពីបងប្អូនទាំងអស់គ្នាមួយរយៈអញ្ចឹងដោយសារតែខ្ញុំរវល់ពេកជាមួយនឹងកូនរបស់ខ្ញុំហើយម្យ៉ាងទៀតកុំព្យូទ័រខ្ញុំក៏អត់សូវដំណើរការស្រួលដែរអញ្ចឹងខ្ញុំក៏បានធ្វើការជួស Windows សារជាថ្មីបាទអញ្ចឹងពេលនេះដែរគឺខ្ញុំសូមត្រឡប់ធ្វើវីដេអូសារជាថ្មីដែលខ្ញុំចង់និយាយទៅលើ Oneplus 6T បាទអញ្ចឹងខ្ញុំបាននិយាយខ្លះៗដែរចំពោះ Oneplus 6T នេះនៅក្នុង channel របស់ខ្ញុំបាទអញ្ចឹងឥឡូវនេះគឺខ្ញុំសូមធ្វើការ cover ខ្ញុំសូមធ្វើការនិយាយម្ដងទៀតទៅលើទូរស័ព្ទរបស់ក្រុមហ៊ុន Oneplus មួយនេះបាទអញ្ចឹងទូរស័ព្ទមួយនេះនឹងបញ្ចេញជាផ្លូវការគឺនៅថ្ងៃទី30ខែ10នឹងហើយបងប្អូនបាទឥឡូវនឹងខែ10នៅថ្ងៃទី16ណាបាទអញ្ចឹងប្រហែលជាបាទមួយអាទិត្យពីរទៀតយើងនឹងឃើញរូបរាងពិតរបស់ Oneplus 6T ហើយបាទអញ្ចឹងខ្ញុំចង់និយាយអំពីចំណុចមួយចំនួនដែល Oneplus 6T នឹងមានហើយ Oneplus 6T ប្រហែលជាអត់សូវមានន័យថាវាជាចំណុចដែលមិនសូវមានការអភិវឌ្ឍនិងចំណុចដែលមានការអភិវឌ្ឍទៅលើ Oneplus 6T មួយនេះបាទអញ្ចឹង Oneplus 6T នៅពេលនេះចំណុចថ្មីទី1ដែលខ្ញុំចង់បង្ហាញជូនបងប្អូនទាំងអស់គ្នាហ្នឹងគឺទៅលើ water drop noise បាទដែលជាប្រភេទ noise ថ្មីដែលក្រុមហ៊ុន Oppo បានធ្វើការរចនាម៉ូដទៅលើពពួក Oppo F9 បាទអញ្ចឹងឥឡូវនេះយើងឃើញថា water drop noise នេះនឹងកើតមានឡើងនៅលើ Oneplus 6T បាទអញ្ចឹងចំពោះ display របស់វាវិញយើងឃើញថាបាទគឺនៅតែគេហៅថា optic AMOLED អញ្ចឹងមិនមែនជា super AMOLED ទេវាក៏ជា AMOLED ដែរប៉ុន្តែវាការបង្ហាញពណ៌វាមិនបានល្អដូចគេហៅថា super AMOLED របស់ Samsung ទេហើយជាមួយនឹងកម្រិត resolution បង្ហាញវាមកហ្នឹងគឺនៅក្នុងកម្រិតFull HD Plus ដដែលតែ OnePlus បានធ្វើការតម្លើងទំហំអេក្រង់វាបន្តិចរហូតដល់ទៅ 6.4 អ៊ីងឯណោះអញ្ចឹងយើងឃើញថាវាធំដែរបើធៀបទៅនឹង OnePlus 6 សប្តាហ៍ថ្ងៃនេះដែលយើងមានត្រឹមតែ 6.28 អ៊ីងតែប៉ុណ្ណោះចំណុចថ្មីមួយទៀតដែលយើងឃើញនឹងមាននៅក្នុង OnePlus 6T នេះគឺទៅលើគេហៅថា in display fingerprint sensorបាទអញ្ចឹងអា in display fingerprint sensor ហ្នឹងមិនមែនជាបច្ចេកវិទ្យាថ្មីអីទេយើងឃើញថា Vivo គាត់បានដើរមុនដែរចំពោះបច្ចេកវិទ្យាមួយនេះណាបាទអញ្ចឹង OnePlus 6T នៅពេលនេះនឹងមាន in display fingerprint sensor ប៉ុន្តែសួរថាតើគាត់ប្រើបច្ចេកវិទ្យាអ្វីគេជាទូទៅបច្ចេកវិទ្យា scan កាយ៉ាដៃរបស់យើងមានពីរប្រភេទបាទយើងមាន ultrasonic fingerprint sensor ហើយយើងមាន optic fingerprint sensor បាទអញ្ចឹងពេលនេះ OnePlus បានធ្វើការប្រកាសថាគាត់អត់បានប្រើ ultrasonic fingerprint sensor អីទេបាទគឺគាត់ប្រើ optic គេហៅថា fingerprint sensor បាទអញ្ចឹងបច្ចេកវិទ្យាពីរហ្នឹង ultrasonic វាមានលក្ខណៈ secure ជាងវាមានលក្ខណៈគេហៅថា accurate ជាងវាមានលក្ខណៈលឿនជាង optic fingerprint sensor បាទអញ្ចឹងគឺមាន fingerprint sensor គេហៅថា on display fingerprint sensor នៅលើ OnePlus 6T ដោយប្រើបច្ចេកវិទ្យា optic fingerprint sensor មិនមែនជា ultrasonic fingerprint sensor ទេហើយ OnePlus 6T នៅខាងមុខនេះក៏លែងមានរន្ធដោតកាសទៀតដែរបងប្អូនបាទអញ្ចឹងនេះគឺ confirm ហើយគឺពិតប្រាកដហើយអត់មានជាលក្ខណៈ leak អត់មានជាលក្ខណៈ rumors អីទេបាទគឺ OnePlus 6T នឹងលែងមានរន្ធដោតកាសទៀតហើយក៏នៅតែប្រើគេហៅថាsingle speaker យ៉ាងដែរក៏អត់ទាន់មាន stereo speaker យ៉ាងដែរបាទអញ្ចឹងចំណុចនេះប្រហែលជាបងប្អូនខ្លះក៏សប្បាយចិត្តប្រហែលជាអ្នកខ្លះក៏មិនសប្បាយចិត្តយ៉ាងទៅបាទព្រោះអីមានអ្នកខ្លះគាត់ត្រូវការប្រើការហើយខ្ញុំជឿថាអ្នកខ្លះក៏គាត់មិនបញ្ហាអីចឹងដែរណាគាត់គិតថាខ្ញុំអាចប្រើកាស Bluetooth បានខ្ញុំអាចប្រើ adapter បានបាទប៉ុន្តែអ្នកខ្លះក៏គាត់នៅតែស្រឡាញ់រន្ធ 3.5 មីលីម៉ែត្រអញ្ចឹងអាហ្នឹងយើងហៅថា headphone jack បាទអញ្ចឹងចង់ confirm ប្រាប់ថាវាអត់មានរន្ធដោតកាសទៀតទេព្រោះអីនេះជាព័ត៌មានពិតប្រាកដចេញពីក្រុមហ៊ុន OnePlus ហើយមិនមែនជាព័ត៌មាន leak ឬក៏ rumors អីទេបងប្អូនចំណុចក្រៅពីនឹងទៀតដូចជាប្រព័ន្ធការពារទឹកឬក៏គេហៅថា wireless charge ឯនេះបាទធ្វើការសាកថ្មដោយមិនបាច់ប្រើខ្សែនេះណាបាទអញ្ចឹងចំណុចទាំងពីរនេះខ្ញុំមិនដឹងថាវានឹងអាចមានទៅលើទូរស័ព្ទ OnePlus 6T មួយនេះទេបាទព្រោះអីព័ត៌មាន leak ចេញមកវាអត់សូវច្បាស់លាស់ហើយក្រុមហ៊ុន OnePlus ខ្លួនឯងក៏ដោយក៏អត់ទាន់ confirm ប្រាប់ថាខ្លួននឹងមានប្រព័ន្ធការពារទឹកអីប្រមាណគេហៅថា IP certify អីដែរទៅលើ OnePlus 6 សប្តាហ៍ថ្ងៃនេះ OnePlus បាន claim ថាគាត់អាចធ្វើការការពារទឹកបានខ្លះៗដែរណាប៉ុន្តែมันបានឆ្លងកាត់តាមរយៈអធិទេសរបស់ក្រុមហ៊ុនបច្ចេកទេសដែលគេមានជំនាញទៅលើប្រព័ន្ធការពារទឹកនោះទេបាទឧទាហរណ៍បើសិនជាបងប្អូនចង់ឲ្យទូរស័ព្ទយើងមានកម្រិតការពារទឹកបានល្អប៉ុណ្ណាបាទអញ្ចឹងយើងត្រូវតែឲ្យក្រុមហ៊ុនគេបាទក្រុមហ៊ុនគេហ្នឹងគឺក្រុមហ៊ុនផ្សេងក្រៅពី OnePlus ហ្នឹងទេបាទអញ្ចឹងគេនឹងធ្វើការតេស្តទូរស័ព្ទយើងគេនឹងវាយតម្លៃទូរស័ព្ទយើងថាវាការពារទឹកបានកម្រិត level ប្រមាណឧទាហរណ៍ដូចជា IP 53 IP 60 IP 67 IP 68អីចឹងទៅបាទអញ្ចឹងនេះយើងឃើញថា OnePlus 6 សប្តាហ៍ថ្ងៃនេះអត់បានធ្វើការឆ្លងកាត់តាមរយៈ
IP certify ក្រុមហ៊ុនគេមានបច្ចេកទេសដើម្បីធ្វើការតេស្តហៅថាប្រព័ន្ធការពារទឹកនោះទេគឺគាត់សំអាងថាគាត់អាចការពារទឹកបានដោយក្រុមហ៊ុនគាត់ខ្លួនឯងផ្ទាល់តែម្ដងបាទអញ្ចឹង OnePlus 6T នៅខាងមុខនេះខ្ញុំអត់ទាន់ហ៊ាន confirm ទេមិនដឹងថាគាត់ធ្វើដូចទៅនឹង OnePlus 6សប្តាហ៍ថ្ងៃនេះឬក៏គាត់នឹងធ្វើការឲ្យទូរស័ព្ទហ្នឹងទៅក្រុមហ៊ុន IP certify គេដើម្បីធ្វើគេហៅថាដើម្បីធ្វើតេស្តថាខ្លួននឹងមានប្រព័ន្ធការពារទឹក level ប្រមាណបាទអញ្ចឹងចំពោះអាគេហៅថា wireless charge ទៀតក៏ខ្ញុំអត់ទាន់ហ៊ាន confirm ដែរប្រហែលជាអាចមានឬក៏អាចអត់មាននិយាយពីកម្លាំងម៉ាស៊ីនរបស់ OnePlus 6T នាពេលខាងមុខនេះបាទចំពោះកម្លាំងម៉ាស៊ីនប្រវេគឺនៅតែ snapdragon 845ដដែលហើយ RAM ប្រវេក៏នៅតែមាន 6G 8G ជាមួយនឹង memory ក្នុងម៉ាស៊ីនចាប់ពី64 128GB ឬក៏ 256GB អញ្ចឹងបាទអញ្ចឹងសរុបសេចក្តីមកចំពោះកម្លាំងម៉ាស៊ីនរបស់ OnePlus 6T និង OnePlus 6មួយនេះអត់មានអីខុសគ្នាទេបងប្អូនបាទទាំង RAM ប្រវេក៏ដូចគ្នាទាំងគេហៅថា memory ប្រវេក៏ដូចគ្នាដែរនិយាយពីប្រព័ន្ធការពារខាងក្រៅរបស់ OnePlus 6T នៅខាងមុខនេះគឺវាត្រូវបានមកជាមួយនឹងគេហៅថា canon Classic បាទដែលជាប្រភេទកញ្ចក់ចំនួនថ្មីរបស់ក្រុមហ៊ុន canon ផងដែរបាទអញ្ចឹង canon គឺជាក្រុមហ៊ុនកញ្ចក់មួយដែលគេធ្វើការផលិតកញ្ចក់ការពារខាងក្រៅបាទដើម្បីធ្វើការ support ដើម្បីធ្វើការ supply គ្រប់ទូរស័ព្ទទាំងអស់បាទអញ្ចឹងទូរស័ព្ទខ្លះក៏គេប្រើ canon អញ្ចឹងទៅទូរស័ព្ទខ្លះក៏អត់ប្រើ canon អញ្ចឹងទៅអញ្ចឹងមានន័យថាកញ្ចក់ចំនួនទី6របស់ក្រុមហ៊ុន canon មួយនេះគឺពិតជាមានលក្ខណៈរឹងមាំល្អធន់វាអត់ងាយឆ្កូតឬក៏ធ្លាក់ទៅអត់ងាយបែកអញ្ចឹងទៅបាទអញ្ចឹង OnePlus 6T ខាងមុខនេះនឹងមានកញ្ចក់ចំនួនទី6របស់ក្រុមហ៊ុន canon ចំណុចចុងក្រោយថ្មីមួយដែលក្រុមហ៊ុន OnePlus បានធ្វើការប្រកាសថានឹងមាននៅលើ OnePlus 6T ផងគាត់នេះគឺទៅលើ UI improvement ប្រហែលជាមានការដោះដូរគេហៅថា interface ប្រវេណាបងប្អូនបាទ UI ហ្នឹងគឺស្មើនឹងពាក្យថា user interface បាទអញ្ចឹងគាត់នឹងធ្វើការកែ UI ប្រកបហ្នឹងបាទអញ្ចឹងកន្លែងនេះ OnePlus គឺត្រូវតែធ្វើការប្រុងប្រយ័ត្នបន្តិចបាទអញ្ចឹង OnePlus ដឹងហើយថាទូរស័ព្ទប្រកបសប្តាហ៍ថ្ងៃនេះបាទគេគ្រប់គ្រងច្រើនលក់ដាច់ច្រើនគឺដោយសារតែគាត់រត់ជាមួយនឹង OXyzen OS របស់គាត់ខ្លួនឯងតលនឹងតែម្ដងបាទអញ្ចឹងរូបរាងរបស់ OXyzen OS របស់គាត់នេះគឺមានលក្ខណៈស្រដៀងគ្នាទៅនឹង stock Android អញ្ចឹងបាទអញ្ចឹងគេចូលចិត្តច្រើនមែនទែនបាទអញ្ចឹងធ្វើម៉េច OnePlus កុំដូរឲ្យសោះណាបាទធ្វើម៉េចកុំដូរចេញពី stock Android ទៅជាគេហៅថាskin ផ្សេងដូចជាពួក Xiaomi ដូចជាពួក Huawei អីចឹងទៅបាទអញ្ចឹងប្រហែលជាមានមនុស្សមួយចំនួនគាត់អត់ចូលចិត្តទេមិនមែនមនុស្សមួយចំនួនទេខ្ញុំគិតថាភាគច្រើនគេអត់សូវចូលចិត្ត skin បែបផ្សេងក្រៅពី stock ទេបាទអញ្ចឹងគេចូលចិត្តច្រើនមែនទែនទៅលើ stock Android មួយនេះបាទអញ្ចឹងចុងក្រោយ OnePlus 6T ខាងមុខនេះគឺនឹងមកជាមួយនឹង Android Pie បាទ Android ចំនួនទី6ផងដែរនៅក្នុងប្រអប់នឹងតែម្ដងបាទអញ្ចឹងយើងគិតទៅណាកម្លាំងម៉ាស៊ីន Snapdragon 845មកជាមួយនឹង Android Pie ទៀតបាទអញ្ចឹង performance ព្រោះហ្នឹងគឺពិតជាល្អមែនទែនកប់តែម្ដងល្អអូខេអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំដែលខ្ញុំចង់និយាយទៅលើ OnePlus 6T នៅខាងមុខនេះបាទអញ្ចឹងគឺនៅថ្ងៃទី30ខែ10នឹងមានវត្តមានជាផ្លូវការរបស់ក្រុមហ៊ុនទូរស័ព្ទចេញពីក្រុមហ៊ុន OnePlus មួយនេះហើយបាទអញ្ចឹងយើងមានតែចាំមើលទាំងអស់គ្នាតើថាអ្វីដែលខ្ញុំនិយាយទាំងប្រមាណកន្លងមកនេះវាខុសឬក៏ត្រូវបាទអញ្ចឹងយើងមានតែចាំមើលទាំងអស់គ្នាបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ចិត្តហើយបើសិនជាចង់តាមដានជាមួយខ្ញុំទៀតបាទកុំភ្លេចចុច Subscribe ហើយ Like បើសិនជាចូលចិត្តឬក៏ Dislike បើសិនជាមិនចូលចិត្តឬក៏ Comment ខាងក្រោមបើសិនជាមានសំណួរពាក់ព័ន្ធបាទអញ្ចឹងពេលនេះគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ